នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូស្រឡាញ់បានផលអ្វីទេបើខ្ញុំជាប្រពន្ធគេទៅហើយខ្ញុំមិនអាចបែងចែកជូនលោកបានទេបេះដូងខ្ញុំຕົកសម្រាប់តែមនុស្សម្នាក់ទេភីរ៉ាខ្ញុំដឹងថាខ្ញុំស្គាល់ភីរ៉ាយឺតពេលខ្ញុំដឹងថាខ្ញុំគ្មានសិនបានភារាមកគ្រប់គ្រងនោះទេព្រោះខ្ញុំជាអ្នកទី3បើដឹងបែបនេះហើយលោកនៅបន្តធ្វើអីទៅភារាឲ្យតែខ្ញុំបានឃើញមុខនាងទោះបីជាខ្ញុំត្រូវបាត់បង់អ្វីទាំងអស់ក៏ខ្ញុំស្អាតបេះដូងខ្ញុំដែរខ្ញុំសុំតែប៉ុណ្្នឹងទេតើភារាជួយព្រមដែរទេខ្ញុំអាចធ្វើអ្វីឲ្យនឹងផុតទុកបានខ្ញុំសុំតែប៉ុណ្្នឹងទេម្នាក់នោះទើបធ្វើឲ្យអូនហើយនឹងបងមិនអាចផ្សះផ្សាគ្នាបាននោះរឿងខ្ញុំនៅជប៉ុនហ្នឹងគ្មានអីនឹងគ្នាទេអ្វីដែលអូនបានធ្វើអូនគួរតែដឹងហើយពួកយើងឯងគ្រាន់តែជាមិត្តធម្មតាទេមិត្តភក្តិធម្មតាមិត្តភក្តិធម្មតាមែនទេមិនដែលមិត្តភក្តិធម្មតាឯណាគេនិយាយគ្នាប៉ះពាល់ដៃជើងចឹងនោះទេខ្ញុំមិនដែលធ្លាប់ឃើញថាពីមុនមកទេរឿងនោះគឺយ៉ាងម៉េចគឺបងនិយាយត្រូវចំណុចនិយាយលែងចេញហើយមែនទេចាំនិយាយមកម៉េចក៏អូននៅស្ងៀមបែបនេះបងនិយាយត្រូវចំណុចអូនឯងមិនមានពាក្យអ្វីតបទេហ៎អូនឯងនេះមិនគួរណាយកបងមកពាក់ព័ន្ធជាមួយនឹងវានោះទេព្រោះមនុស្សស្រីខ្មែរមិនមែនមានចរិតដូចជាអូនអញ្ចឹងនោះទេខ
វាពិតជាអាក្រក់មើលខ្លាំងណាស់អ្នកបងគិតថាអូនជាស្រីខូចមែនទេបងមិនបានថាអ្វីទេតែអូនឯងគិតមើលអូនជាមនុស្សស្រីស្រីទៅហាដែលមានប្តីហើយទៅលួចមានសង្សារនៅមុខបងទៀតនេះចាំនិយាយមកហានិយាយមិនចេញអ្ហេនេះបងឯងមកងាយខ្ញុំពេកហើយបានហើយឆាប់បាត់មាត់អត់កំរាប់របស់បងទេអូនឯងនិយាយបែបនេះដាក់បងហ៎ល្អណាស់បើតាមមកគិតបើអូនជួលជាលេងល្បែងស្នេហាដែលគ្មានការខ្មាស់អៀនបែបនេះទៅហើយនោះនៅពេលនេះបងគិតចេះក៏បានបើអូនជួលជាលេងចឹងទៅហើយនោះនេះជាក្រានេះយកវាមកគេនៅទីនេះទៅដាក់បងមួយចំហៀងវាមួយចំហៀងទៅអូនចង់បែរទៅរនណាក៏បានបងក៏បានវាក៏បានហេហើយអូនឯងនៅកណ្ដាលនេះទៅយ៉ាងម៉េចគំនិតល្អទេហ៎ធ្វើអញ្ចឹងទៅណាឆាប់បាត់មាត់អត់គម្រប់របស់បងភ្លាមទេសម្ដីបែបនេះបងហ៊ាននិយាយចេញមកទៅកើតទេហេតុអីក៏បងនិយាយមិនបាននោះបើគេហ៊ានលួចក្បត់ប្តីបែបនេះទៅហើយនឹងគ្រាន់តែសម្ដីគម្រក់បែបនេះហេតុអីក៏បងនេះនិយាយមិនបាននោះហាយ៉ាងម៉េចនិយាយលែងចេញហើយអើភ្ជុកកែមិនដែរអើហេតុអីអ្នកខ្លាំងខ្លាមិនលេអើមនុស្សម្នាក់ហ៊ានរែកអំរែកស្នេហាដើម្បីបំរើអ្នកខ្លាំងខ្លាំងមែនខ្លាំងមែននិយាយបន្តទៀតទៅបងចង់ស្រាប់បន្តទៀតអស់ហើយឆាប់ចេញទៅឆាប់ចេញឆាប់ចេញពីផ្ទះខ្ញុំភ្លាមបងមិនចេញចេញទៅចេញហិរ៉ាហិរ៉ាហិរ៉ាបើកទ្វារបើកទ្វារហិរ៉ាហិរ៉ាបើកទ្វារបងស្នេហា
ើយចូលបណ្ឌីគេនៅទីនេះទៀតខ្ញុំមកបណ្ឌីគឺណែគឺមីងរកបណ្ឌីគេមិនដឹងទេតើលោកស្រីរកលោកថៅកែមានកាអីដែរពួកខ្ញុំគឺសញ្ញាតើគេណែណាចាំចាំបន្តិចចាំខ្ញុំទៅប្រាប់គាត់ឲ្យលោកកៃកូនពេញចិត្តនឹងស្ថានភាពនេះណា